ថ្ងៃហ្នឹងយើងមកលេងជាមួយនឹង mod hero អីបកាច់យកអត់តបានហៅមកទៅអីហើយមិន mod hero brand នេះមើល hero brand ដើរអីចឹងជឿណាប្រហែលជាកាំងមួយ mod animation ហើយបានដើរអញ្ចឹងនោះហើយមករត់លឿនម៉េះអើយកាច់យកអង្គណាមកលេង mod ចឹងសោះអីភ័យយ៉ាងងាប់នេះហើយនិយាយពីថាវាដេញដេញដេញការឈប់ហ្នឹងវិញអីចិត្តងាប់ហ្នឹងដេញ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 ដល់ដេញដល់ណាវិញទៅរត់ទឹកសិនអត់កើតទេរត់ទឹកអើយអូយទីផុតមកដល់ទឹកជាមួយវាវានេះវាចេះហៅទឹកមកយើងអូបាត់លងទឹកបាត់ហើយលងទឹកបាត់ហើយវាប្រែមានមកពីណាមួយទៀតណាវាយជាមយកសាច់ស៊ីសោះលេងជាមកើតជា hero brand ដល់កនេះមើលវាចាំយើងចាំកាក់វាយយើងហ្មងណែឥឡូវយើងស៊ីសាច់គ្នាវាស៊ីឌឺហ្មងហ្នឹងដូចស៊ីឌឺហ្មងណាម៉ែធ្វើយើងឃើញនេះដេញនេះដេញមកទៀតនេះរត់ទៀតហើយនេះចែកជើងគ្នាទៀតហើយមើលចេញមកមកមកអញ្ចឹងរត់គិតតែរត់ហ្នឹងឯងធំអីហ្នឹងបាច់រត់ទីវាយដេញដេញដេញប្រហែលជាឃើញយើងសង្ហាដឹងបានដេញយើងនេះដេញដេញម៉ងម៉ងនេះប្រហែលជាលងស្នេហ៍យើងហើយមើលទៅរត់កើតតែវាយវាសិនតាំងពីភ្លឺរហូតដល់យប់ហើយទោះវាយវាយឈ្នះវាដែរឯងអស់ឈាមហើយអាចចូលមកកាន់កម្មវិធី DL ហើយនេះឈ្មោះវាអ្នកនរគ្នាអាចទៅ download បានបើសិនជាមានចំណាប់អារម្មណ៍ចង់លេងអីណា។